Roosevelt បុរសខ្លាំងតែម្នាក់ទុកកាន់តំណែងជាប្រធានាធិបតីបួនអាណត្តិជាប់ចុះគ្នាក្នុងប្រវត្តិសាស្ត្រអាមេរិកនៅក្នុងប្រវត្តិសាស្ត្រអាមេរិកមិនទាន់មានអ្នកនយោបាយណាម្នាក់បានកាន់តំណែងជាប្រធានាធិបតីលើកទី២អាណត្តិទេប៉ុន្តែមានបុរសខ្លាំងម្នាក់ត្រូវបានប្រជាពលរដ្ឋបោះឆ្នោតឲ្យកាន់តំណែងរហូតដល់ទៅ៤អាណត្តិជាប់ចុះគ្នាឯណោះ ដែលបុរសរូបនោះមានឈ្មោះថា Franklin Roosevelt ជាប់ឆ្នោតជាប្រធានាធិបតីនៅឆ្នាំ 1932 1939 1940 និង 1944 រឿងដ៏អស្ចារ្យមួយចំនួនរបស់ Roosevelt ដែលត្រូវបានប្រវត្តិវិទូកត់ត្រាទុកជាប្រវត្តិសាស្ត្រនោះគឺលោកបានដោះស្រាយវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរមួយរបស់សហរដ្ឋអាមេរិកដោយជោគជ័យ ជាអ្នកចោះហត្ថលេខាគ្រប់គ្រងគម្រោងផលិតក្របបែកបរិមាណលោកដំបូងបង្អស់និងជាអ្នកផ្ដួចផ្ដើមឲ្យមានការបង្កើតអង្គការសហប្រជាជាតិផងដែរប៉ុន្តែរឿងដ៏គួរឲ្យសោកស្ដាយបំផុតចំពោះរូសវែលគឺគាត់មានជំងឺស្វិតសាច់ដុំរហូតធ្លាក់ខ្លួនពិការនិងបានលាចាកលោកទៅវិញ 3 ខែមុនការឡើងកាន់តំណែងជាផ្លូវការសម្រាប់អាណត្តិទី4ក្នុងការដឹកនាំសហរដ្ឋអាមេរិក មានឈ្មោះដើមថា Franklin Delano Roosevelt អ្នកនយោបាយរូបនេះត្រូវបានសង្គមអន្តរជាតិស្គាល់ជាទូទៅក្នុងអក្សរកាត់ថា FDR រូសវែលគឺជាអ្នកនយោបាយអាមេរិកដ៏ល្បីល្បាញម្នាក់ក្នុងប្រវត្តិសាស្ត្រនិងជាប្រធានាធិបតីអាមេរិកទី 32 ចាប់ពីឆ្នាំ 1933 រហូតដល់ពេលគាត់ស្លាប់ដោយសារជំងឺដាច់សរសៃឈាមខួរក្បាលនៅឆ្នាំ 1945 គាត់ជាសមាជិកម្នាក់របស់គណៈបកប្រជាធិបតីលោក Roosevelt បានកើតនៅថ្ងៃទី 30 ខែមករាឆ្នាំ 1882 នៅតំបន់ Hyde Park ក្នុងរដ្ឋ New York ហើយលោកគឺជាសាច់ញាតិរបស់ប្រធានាធិបតីអាមេរិកទី 26 ដែលមានឈ្មោះថា Theodore Roosevelt ផងដែរលោកបានបញ្ចប់ការសិក្សាពីសាលា Brooklyn និងសាកលវិទ្យាល័យ Harvard ហើយចូលរៀនផ្នែកច្បាប់នៅសាលាច្បាប់ Columbia ទៀតផង ប៉ុន្តែលោកមិនបន្តការសិក្សាឡើយ បន្ទាប់ពីប្រឡងជាប់វិជ្ជាជីវៈ ដើម្បីហាត់ការផ្នែកច្បាប់នៅរដ្ឋ New York Roosevelt ជាប់ការបោះឆ្នោតខ្លាចជាសភាជាន់ខ្ពស់នៃអង្គនីតិបញ្ញត្តិរបស់រដ្ឋ New York នៅឆ្នាំ 1910 ហើយខ្លាចជាជំនួយការលេខាធិការកងទ័ពជើងទឹក ASN ផងដែរ ក្នុងឆ្នាំ 1921 លោកបានកើតជំងឺខ្វិន ដែលធ្វើសាច់ដុំរួមតូច ហើយក្រោយមកជើងរបស់គាត់បានពិការជារៀងរហូតទៅ ទោះបីជាមិនអាចដើរបានដូចមុនក៏ដោយ ក៏លោក Roosevelt បានត្រឡប់ទៅធ្វើការវិញ ហើយឈ្នះឆ្នោតខ្លាចជាអភិបាលរដ្ឋ New York នៅឆ្នាំ 1928 ក្នុងការបោះឆ្នោតជាប្រធានាធិបតីអាមេរិកនៅឆ្នាំ 1932 Roosevelt បានយកឈ្នះគណៈបកសាធារណរដ្ឋរបស់លោក Herbert Hoover ដែលជាប្រធានាធិបតីទី 31 យ៉ាងគ្លុបទឹកគ្លុបដីបំផុត ដែលនេះគឺជាការឡើងកាន់តំណែងសម្រាប់អាណត្តិទី 1 របស់លោក លោកបានចាប់ផ្ដើមការងារជាប្រធានាធិបតីនៅអំឡុងពេលពាក់កណ្ដាលវិបត្តិមួយដែលមានឈ្មោះថា The Great Depression ដែលជាវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិក អំឡុងពេល 100 ថ្ងៃនៃសម័យប្រជុំសភាអាមេរិកលើកទី 72 Roosevelt បានដឹកនាំការប្រែច្បាប់សហព័ន្ធ ហើយបានដាក់ចេញនូវបទបញ្ជាជាច្រើនដែលមិនធ្លាប់មានពីមុនមក ដើម្បីជួយគាំទ្រលើការអនុវត្តគម្រោង New Deal របស់គាត់ ដើម្បីដោះស្រាយបញ្ហាប្រឈមនានា Roosevelt ក៏បានបង្កើតកម្មវិធីនានាជាច្រើន ដើម្បីជួយអ្នកដែលគ្មានការងារធ្វើនិងកសិករ ខណៈដែលលោកក៏ស្វែងរកវិធីធ្វើឲ្យសេដ្ឋកិច្ចមានភាពប្រសើរឡើងវិញ គាត់ថែមទាំងបានធ្វើកំណែទម្រង់បទដ្ឋានគតិយុត្តចម្បងជាច្រើន ដែលទាក់ទងទៅនឹងហិរញ្ញវត្ថុទូរគមនាគមន៍និងមុខរបរផងដែរ បន្ថែមលើនេះលោកបានប្រើវិទ្យុក្នុងការនិយាយដោយផ្ទាល់ទៅកាន់ប្រជាពលរដ្ឋអាមេរិកទាំងអស់ ក៏ដូចជាផ្តល់ឱកាសឲ្យពលរដ្ឋអាចជជែកជាមួយគាត់ពេលល្ងាចឡើងតាមកម្មវិធីវិទ្យុដែលមានឈ្មោះថា Fireside Chat អំឡុងពេលដែលគាត់ធ្វើជាប្រធានាធិបតី ទំនាក់ទំនងបែបនេះមានតែលោក Roosevelt ទេដែលបង្កើតឡើងដំបូងគេបង្អស់ ក្នុងចំណោមប្រវត្តិសាស្ត្រប្រធានាធិបតីអាមេរិក ជាមួយនឹងការធ្វើឲ្យសេដ្ឋកិច្ចមានភាពប្រសើរឡើងវិញយ៉ាងឆាប់រហ័សលោកប្រធានាធិបតី Roosevelt
បានបន្តឆ្នះឆ្នោតម្ដងទៀតយ៉ាងត្រចះត្រចង់នៅឆ្នាំ1936ទោះបីជាយ៉ាងណាក៏ដោយក្រោយមកទៀតសេដ្ឋកិច្ចនៅអាមេរិកបានធ្លាក់មកវិញយ៉ាងគំហុកប៉ុន្តែប្រធានាធិបតីរូបនេះនៅតែអាចដោះស្រាយបានយ៉ាងល្អបំផុតដែលធ្វើឲ្យប្រជាពលរដ្ឋនឹងដឹងកាន់តែច្បាស់ពីសមត្ថភាពដឹកនាំរបស់គាត់ ប្រជាពលរដ្ឋអាមេរិកមានការបោះឆ្នោតជ្រើសរើសយករុកលោករូសវែលឲ្យបន្តធ្វើជាប្រធានាធិបតីនៅឆ្នាំ1940ដែលនេះក្លាយជាការកាន់តំណែងរបស់លោកក្នុងរយៈពេល3អាណាចក្រជាប់គ្នាហើយប្រការនេះក៏ធ្វើឲ្យលោកក្លាយជាប្រធានាធិបតីអាមេរិកដែលជាប់ឆ្នោតលើកទី2ដងផងដែរជាមួយនឹងការផ្ទុះឡើងវិញនៃសង្គ្រាមលោកលើកទី2ក្រោយឆ្នាំ 1938រូសវែលបានផ្ដល់ហិរញ្ញវត្ថុនិងភ្ជាប់ទំនាក់ទំនងយ៉ាងរឹងមាំជាមួយចិនអង់គ្លេសនិងសហភាពសូវៀត ខណៈពេលអាមេរិកនៅតែប្រកាន់គោលជំហរអព្យាក្រឹតជាផ្លូវការដដែលបន្តពីការវាយប្រហាររបស់ជប៉ុននៅឯកំពង់ផែPearl Harborនៅថ្ងៃទី 7 ខែធ្នូឆ្នាំ1941ព្រឹត្តិការណ៍មួយដែលមានឈ្មោះថាThe Death Which Will Live in Infamy រូសវែលទទួលបានការឯកភាពពីសហភាពអាមេរិកក្នុងការធ្វើសង្គ្រាមជាមួយជប៉ុនក្រោយមកទៀតជាមួយអាល្លឺម៉ង់និងអ៊ីតាលី ក្រោមការផ្ដល់យោបល់ពីទីប្រឹក្សារបស់លោកដែលមានឈ្មោះថាHarry Hopkin និងជាមួយការគ្រប់គ្រងយ៉ាងខ្លាំងពីជាតិទាំងមូលនោះរូសវែលធ្វើការយ៉ាងជិតស្និទ្ធជាមួយនាយករដ្ឋមន្ត្រីអង់គ្លេសវីនសានឆឺឈីលមេដឹកនាំសហភាពសូវៀតជូសេបស្តាលីនអ្នកមេបញ្ជាការរបស់ចិនការដកគឺលោកចាងខៃជៀនក្នុងការដឹកនាំសម្ព័ន្ធមិត្តដែលមានក្រុមមួយឈ្មោះថា Allied Power ដើម្បីប្រឆាំងនឹងប្រជាមិត្តដូចជាជប៉ុនអាល្លឺម៉ង់និងអ៊ីតាលីដែលមានក្រុមឈ្មោះថា Axis Power រូសវែលបានយកចិត្តទុកដាក់យ៉ាងខ្លាំងផ្នែកសេដ្ឋកិច្ចដើម្បីគ្រប់គ្រងដល់ការធ្វើសង្គ្រាមអនុវត្តយុទ្ធសាស្ត្រ Europe First និងយកឈ្នះអាល្លឺម៉ង់និងជប៉ុនក្នុងពេលសង្គ្រាមនោះដែរលោកថែមទាំងផ្ដួចផ្ដើមក្នុងការអភិវឌ្ឍនៃការបង្កើតទ្រព្យបរិមាណលោកដំបូងបង្អស់លើពិភពលោកទៀតផងដែលអាវុធប្រឡាយលោកមួយនេះហើយ បានវិប្រហារប្រទេសជប៉ុនស្ទើរតែខ្លាចជាផេះនិងធ្វើឲ្យប្រទេសនេះចុះចាញ់សង្គ្រាមដោយគ្មានលក្ខខណ្ឌក្រោយឈ្នះសង្គ្រាមលោកលើកទី2រូសវែលបានធ្វើការជាមួយមេដឹកនាំដែលជាសម្ព័ន្ធមិត្តផ្សេងទៀតដើម្បីបង្កើតស្ថាប័នមួយក្នុងការស្វែងរកសន្តិភាពសម្រាប់ពិភពលោកដែលមកទល់នៅពេលនេះស្ថាប័ននោះបានក្លាយជាអង្គការសហប្រជាជាតិលោកបានបន្តជាប់ឆ្នោតសម្រាប់អាណត្តិទី 4នៅឆ្នាំ1945ប៉ុន្តែដោយសារជំងឺប្រចាំកាយគាត់ក៏បានមរណភាពនៅក្នុងខែមេសាឆ្នាំ1945ដែលវាជារយៈពេលតិចជាង3ខែប៉ុណ្ណោះមុននឹងលោកឡើងកាន់តំណែងជាប្រធានាធិបតីពេញសិទ្ធិសម្រាប់អាណត្តិទី 4